ន <chat> ៅក្នុងការបើកកិច្ចប្រជុំរដ្ឋសភាដំបងនៃនីតិកាលទី7នៅថ្ងៃនេះព្រះមហាក្សត្រកម្ពុជាព្រះបានសម្ដេចព្រះនរោត្តមសីហមុនីបានថ្លែងប្រគេចសង្ឃថាតំណាងរាស្ត្រនៅក្នុងរដ្ឋសភាជាតំណាងប្រជាពលរដ្ឋដើមធ្វើយ៉ាងណាថ្វត់ខំប្រឹងប្រែងបន្តថែមទៀតជួយប្រជាពលរដ្ឋរស់នៅបានស្មើភាពគ្នាក្នុងជំនឿសាសនាការសិក្សាឬសូតមានការងារធ្វើសំរុំទៅតាមសមត្ថភាពនិងកម្រិតវិជ្ជារបស់ខ្លួន ព្រះមហាក្សត្រមានជំឺរយ៉ាងមុតមមថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីដែលនឹងទទួលការទុកចិត្តពីរដ្ឋសភានឹងបំពេញភារកិច្ចតាមគោលនយោបាយបន្តជំរុញកម្ពស់សេដ្ឋកិច្ចលើកកំពស់កម្រិតជីវភាពប្រជាពលរដ្ឋបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធការងារសង្គមដែលមានវិសាលភាពក្រដណ្ដប់ប្រជាពលរដ្ឋគ្រប់រូបទាំងការអភិវឌ្ឍនិងអភិវឌ្ឍវប្បធម៌ដោយជេរាភិបដើម្បីធានាអត្ថភាពដ៏រឹងមាំនៃអត្តសញ្ញាណជាតិជំរុញការអភិវឌ្ឍ វេជ្ជកិច្ចសង្គមស្រោបគ្នានឹងការលើកកំពស់សិលធម៌សម្រាប់ភាពសុខដុមនីយសង្គមជាតិព្រះមហាក្សត្រក៏បានមានបន្ទូលបញ្ជាក់ដែរថាដើម្បីសម្រេចភារកិច្ចដ៏ឧត្តុង្គឧត្តមនេះប្រជាជាតិកម្ពុជាត្រូវមានឯកភាពនិងសាមគ្គីភាពជាតិខ្ពស់ដោយឈរលើស្មារតីបង្រួបបង្រួមជាតិនិងប្រកាន់ខ្ជាប់នូវព្រមវិហារធម៌ទាំង4គឺមេត្តាករណាមุทេតានិងអុពេខា ជុំវិញបញ្ហានេះដែរលោកបណ្ឌិតយ៉ាងពៅអតីតលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះដែរដោយលោកមើលឃើញថារដ្ឋាភិបាលនីតិកាលទី7ចាប់ផ្ដើមចេញដំណើរដោយមានខ្នងបង្ឯករឹងមាំរឹងមាំទាំងទស្សនវិជ្ជាច្បាប់ទស្សនវិជ្ជានយោបាយនិងទស្សនវិជ្ជាសង្គមដែលច្រកក្រោមលោកសន្តិភាពផ្អែកលើទស្សនវិជ្ជារឹងមាំទាំងនេះប្រសិនបើដឹកនាំមិនលូតលាស់នោះគឺជាកំហុសធ្ងន់ ក៏ប៉ុន្តែលោកសង្ឃឹមថារដ្ឋាភិបាលថ្មីនឹងធ្វើដំណើរដោយស្វហាប់ហើយទទួលបានផ្លែផ្កាល្អបន្តទៀត ជាមួយគ្នានេះលោកមុតចន្ទថាជំនួយការផ្ទាល់លោកកឹមសុខាប្រធានអតីតគណៈប្រឹក្សាជាតិបានសរសេរនៅលើ Facebook លោកថាលោករងចាំមើលថាតើរដ្ឋាភិบาลថ្មីនឹងដោះស្រាយបញ្ហាធំធំរបស់ជាតិយ៉ាងណាបញ្ហាធំធំដែលលោកមុតចន្ទថាលើកឡើងនោះគឺយន្តការនេការអនុវត្តច្បាប់តាមឋានានុក្រមដើម្បីដោះស្រាយបញ្ហាការស្ដាប់បង្កប់តែនាយករដ្ឋមន្ត្រីការអស់ជំនឿលើស្ថាប័នរដ្ឋការតែងតាំងទីប្រឹក្សាគណៈរដ្ឋមន្ត្រីច្រើនហួសប្រមាណនិងដំណោះស្រាយបញ្ហានយោបាយ bài môi trầm nôn tiền.